ចាឥឡូវនេះខ្ញុំមក retirement ហើយនឹង birthday party នៅផ្ទះចិនដាអូ my god អីក៏មនុស្សច្រើនម៉េះគាត់ retire ហើយគាត់ birthday ផ្ទះខ្មែរយើងម្នាក់ទៀតនៅខាងដល់ឡានហ្នឹងគឺថ្ងៃនេះប្តីគាត់ហ្នឹង retire ហើយនឹង birthday អញ្ចឹងទៅគ្រាន់តែពួកម៉ាក់គាត់អាមេរិកហើយនៅខ្មែរហ្នឹងគឺថាមកពេញផ្ទះហើយអ្នកទាំងអស់គ្នាទីទៅនៅខាងមុខផ្ទះនេះបងប្អូនចង់ឃើញទេនៅផ្ទះខ្មែរនៅស្រុកអាមេរិកចានៅក្នុងបរិវេណដីផ្ទះគាត់នេះគាត់មាន9អេកចាធំធំមែនតើនៅទីនេះនៅពេលថ្ងៃរះគឺថាស្រស់ស្អាតមែនតើមើលទៅឃើញទេសភាពស្អាតនៅជាពិសេសនៅពេលរដូវស្លឹកឈើជ្រុះអ្នកទាំងអស់គ្នានឹងបានឃើញទេសភាពនៅទីនេះស្អាតមែនតើហើយថ្ងៃនេះភ្ញៀវមកច្រើនមែនតើទាំងជនជាតិខ្មែរនិងជនជាតិបរទេសចាអញ្ចឹងទៅនៅជុំវិញផ្ទះគាត់ហ្នឹងគឺថាគាត់មានដើមឈើទាំងមុខទាំងក្រោយគឺថាគេអត់កាប់ទេលុត្រាតែវាងាប់មកដួលដេកនឹងដីខ្លួនឯងអញ្ចឹងណាតែបើថាឲ្យកាប់គេអត់អនុញ្ញាតឲ្យយើងកាប់ទេសំបីតែនៅលើទីធ្លាទីធ្លាផ្ទះយើងហ្នឹងក៏គេឲ្យកាត់ដែរចាចុះផ្ទះគាត់នេះមាន9 acres អូខេគាត់មាន9 acres ប៉ុន្តែដីគាត់ដូចថាយកទៅធ្វើអីក៏កើតពីព្រោះអីដូចថាវាទនៀបឃើញស្រាប់ហើយទនៀបទៅកន្លែងនេះអញ្ចឹងបានគាត់នៅខាងក្រៅហ្នឹងគាត់មាន green house ធំមែនតើគាត់ធ្វើ green house ធំមែនតើណានៅខាងក្រៅហ្នឹងចានៅពេលបន្តិចទៀតខ្ញុំនឹងទៅថតនៅ green house ដើម្បីឲ្យអ្នកទាំងអស់គ្នាឃើញតើឆ្នាំនេះចិនដាបានដាំអីខ្លះចានេះខាងមុខផ្ទះខាងមុខផ្ទះគឺថាមានតែផ្កាសេមន់កំប៉ិចកំប៉ុកនឹងហើយទៅគាត់អត់សូវថែទេលើកនេះនោះលើកមុនផ្កាស្អាតរួយស្អាតនៅតាមនេះចាភ្ញៀវចេះតែមកច្រើនឡើងច្រាស់ឡើងមកកាន់តែច្រើនអត់មានអ្នកណាគេទៅវិញសោះណា Congratulations I would play on that hill but it's going to be weird what's upJohnny, awesome. Tom, say something good. Say something good. Yeah, something that bless you. Come on. All of these people, all these friends and colleagues. Yeah, we make food. And mentors and food and cooks and helpers and like great people. So he is a special, you know, what is it? Special person today. So it is. Yes, you are, because we all celebrate your birthday. Look at all these people. Yeah. Okay, here. ខ្ញុំហូបហើយយកទៅដល់កន្លែងនោះមកណែណែណែយកអង្ក្រមនេះដាក់ទូទឹកកកនំសមមីធ្វើឲ្យចែកគ្នាបានតិចតួច Thank you ដាក់ទូទឹកកកក្នុងការ៉ាស់នោះអូយ៉ាខ្ញុំចូលចាំ Hello hello Oh my god hi សួស្តីស្រីស្អាតទាំងពីរអ្នក Hello Yeah. Yeah, no. ប្រុសខ្មែរសង្ហាណាលោកអើយហេវត្តនាជួយយកតដាក់ផងយ៉ាយ៉ានៅខាងនោះថាយកអីមកត្រេកដែរយ៉ាអូថ្ងៃនេះ special មែនតើអូយខ្ញុំក្រឃើញអាពេញប៉ះមានស្រោមនេះគឺថាចង់ឃើញវាមែនតើនេះអូអានេះដូចទុំអូយ៉ាធ្លាក់បាត់អូយមែនណានេះពេញប៉ះមានស្រោមញ៉ក់ដឹងតើថាអីខ្មែរយើងពេញប៉ះមានស្រោមហ៎លោកខ្ញុំយកហេ Hi រស់សួរសុខសบายសុខសบายយ៉ាខ្លាញ់ច្រើនចឹងហ៎អូណាមានអីខ្លះ hamburger hot dog chicken អូនេះស្អីគេ chicken wing ហើយនឹងស្អីគេហ្នឹងហ៎សាច់អាំងដូចឆ្អឹងជានីជ្រូកហ្នឹងហើយឆ្អឹងជានីជ្រូកអត់តានេះអត់រុយយ៉ារុយដេញវាខ្លះទៅបងណាគ្រីមកនេះ good one let's check Yeah, check mom on it. Wow, salad. Yeah, and you make chicken lap. Yeah, chicken. And then chicken lap. Yum spring. And this favorite corn, but it's yum than chang. Yum spring mango. Oh, and this is again here. Oh, and here, mushroom, chin da, bai, chupo yum lang. Oh, I love, this is my favorite. What is this? Oh, chicken tail. Yeah, but this is again. Bai cha. Bai cha. Chin da, at your up, lung. អានេះស្អីគេ8 plan បាទចូលកតុបតាក់ហើយ8 plan ចាបាទហោមសិនមែនទេព្រលឹមហ្នឹងចាភីតសាគាត់ទៅស្អីគេមីស្ពីចាភីតសាហើយទៅនេះ mango ហើយតែមានក្រូចមានស្អីទៀតញ៉ាំដឹងតាអ្នកផ្សេងទៀតគេធ្វើអីគ្រាន់ថាគេមិនបានប្រាប់ឲ្យយើងធ្វើចាមានចិត្តធ្វើយកមកខ្លះណាច
ចឹងខ្ញុំធ្វើ chicken lab ចា អានេះស្អីគេ ញោម អូខេ អានេះញោមអាណា អូយ ចិនដាក់អត់មាន ចឹងហ៎ យេ ញោមឆ្ងល់ដល់អត់មាន ចិនដាមានអាស្អីណៃ ទៅប្រាប់ចិនដារស់អាស្អីនេះរយ ដូចថាដុតឲ្យរយរត់ណា យេ យេ ត្រូវដាក់នៅនេះដើម្បីកុំឲ្យរយមកចាចានេះសិតតាពួកម៉ាក់ធំទាំងអស់ជនជាតិអាមេរិកាំងដែលគាត់ធ្វើការជាមួយយូរឆ្នាំមកហើយហ្នឹងអញ្ចឹងទៅខ្ញុំទៅមើលខាងក្នុងផ្ទះចាខាងនេះគឺខាងក្នុងខាងក្រោយផ្ទះចិន្តាចាឥឡូវយើងចូលទៅខាងក្នុងមានអ្នកណានៅខាងក្នុងដែរបាក់អីបងអម៉ែនៅខាងក្នុងអាគៀងនៅខាងក្រៅអញ្ចឹងទៀតមានពីរប៉ា Hello everyone hello hello Yeah hello ទៀតហ៎ Hi អូតែម្ដងហ៎អូយពួកយើងត្បះអាផ្លៃផផអត់ហៅឈានទៅ Hello hello សួស្ដីអូយនេះសត្វតែក្រុមនារីខ្មែរស្អាតស្អាតនៅក្នុងនេះសោះអហ្នឹងហើយនេះ Miss Universe ណាចិនណាអីថាបើគេណាណានេះកម្មដាក់នៅក្នុងនោះអានេះតែអានេះតែគ្រាប់ឯណាដឹងអូខេអូខេអូខេហើយជួយណាអូយក៏សាច់ល្អម៉េចមកសុំមើលផ្លែមកអានេះ2 3អានេះសាច់យកអានេះអូយតែសក់ស្រូវវ៉ាវហ្នឹងហើយពួកយើងនេះសមាលីក៏ YouTube ខ្ញុំក៏ YouTube ចាយូរយូរជួបគ្នាម្ដងយ៉ាយ៉ាខ្ញុំសុំអាណាគ្រូអាដាសុំបានហើយសិនមែនណាបបកញ្ញាខ្ញុំគឺតែស្អាតជានិច្ចចាគ្រប់ពេលគ្រប់វេលា She's always look gorgeous មែនណាសុំតែសើលីណាជរាប់ឆ្នាំរាប់ខែពេលវេលាណាក៏ដោយនៅតែស្អាតជានិច្ចចាចាគឺតា so beautiful yes yes okay ចាំមើលណាមានអីខ្លះមើលបងប្អូនខ្មែរយើងគាត់ធ្វើម្ហូបខ្មែរអូយនេះប៉ិនិតមែនតើខាងនោះខាងមុខមុខណៃនោះហើយមានអនាម័យហ្នឹងហើយមានអនាម័យអូយស្អាតស្អាតហើយខាងនេះនេះធ្វើបន្លែប្លែញ៉ាំមួយអីគ្នាទឹកប្រហុកគេថាទឹកប្រហុកអីទឹកប្រហុកសាច់គោហ៎ហ្នឹងហើយតែចិត្តដាក់អូវៃហាប់ចាចិត្តដាក់ចិត្តដាក់ពូកែមែនតើអារឿងប្រហុកសាច់គោហ្នឹងណាវាចៃចំនេះថ្ងៃនេះខ្ញុំទៅពៀបានមកចង្ហៀងនេះខ្ញុំទៅធ្វើបងក្រាស់នៅខាងឆ្វេងនេះហ៎មែនខ្មែរយើងគឺអញ្ចឹងទៅទីណាក៏អត់ចោលដែរលក់ចាលក់មានលក់មានទឹកប្រហុកអូនចង់ចាក់ទឹកណាគេហៅគេហៅទីស្ដីអានឹងញ៉ាំទៅអត់ភ្លេចណាមែនណាខ្ញុំដែរបានញ៉ាំទេបើសិនតែជួបច្បាស់នេះអានេះស្អីគេញ៉ាំហ្មងក៏ស្អីញ៉ាំហ៎សាឡាក់អូអូខេអូខេខ្ញុំថ្ងៃយោមកដាក់តិចខ្ញុំអត់ឯដាក់ខ្ញុំថ្ងៃនេះធ្វើបានហើយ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 លីណាថ្ងៃនេះបងធ្វើឡាក់ chicken មកហើយទៅបងធ្វើអាស្អីគេគេហៅស្អីគេអាផលផល cake ហ្នឹងយកមកណាអញ្ចឹងអួយ special មែនតើថ្ងៃនេះចង់ឲ្យបងប្អូនតឡានភ្លក់ណាអូខេ it's very good ណា special ណាខំកកាយដើមលេខ3របស់អាផ្សេងហ្នឹងសម្រាប់បានទៅនំប៉័ងហ្នឹងអូខេចាំនាំនេះសាណាចំណាត្រកាជួយអីខ្លះតាមធម្មតាខ្ញុំអត់ត្រូវជួយនេះខ្ញុំត្រូវអង្គុយខ្ញុំហត់មួយថ្ងៃណាខ្ញុំមកធ្វើការខ្ញុំធ្វើម្ហូបឲ្យវាមកនេះទៀតអញ្ចឹងខ្ញុំហត់ហ្នឹងយ៉ាពួកគ្នាហ្នឹងដូចគ្នាហ្នឹងអញ្ចឹងដូចធ្វើការដូចគ្នាហ្នឹងអូអញ្ចឹងបាយធ្វើការទៀតខ្ញុំអត់ថាជួបហ្នឹងនៅថ្ងៃសៅខ្ញុំទៅធ្វើការ sometime I work sometime I don't work ប៉ុន្តែដូចថ្ងៃនេះខ្ញុំចង់ទៅធ្វើការព្រោះខ្ញុំទៅដកអាថ្មីហ្នឹងកាត់អារេះថ្មីហ្នឹងទៅខ្ញុំខានមួយថ្ងៃអញ្ចឹងខ្ញុំទៅធ្វើការជំនួសវិញចាអាម្លាញ់សុំស្អីបន្តទៀតណាអូហ៎ខ្ញុំឲ្យធ្វើនេះ spider plan ចានៅផ្ទះនេះមាន green house ធំរបស់ចាអូ my god អូយវិញធ្វើសាកបានអ្នកទាំងអស់នេះអេចំណាបងសួរផ្លែដាក់សាច់ហ្នឹងមានសាច់អីគេសាច់អីគេអូនេះដែរសាច់ដែរគេធ្វើសាច់ទៅផកហ្នឹងហ្នឹងហើយឃើញពួកស្រីស្រីគេរៀបចំបន្លែនៅខាងក្នុងហើយគាត់ហ្នឹងបានគាត់នឹងធៀបមកអាំងសាច់ចាអូខេនេះសាច់ steak យើងនឹងយកទៅញ៉ាំជាមួយទឹកផកចាអូយ birthday and retire party គេនេះគឺថាអស់ចាមែនតើណាមនុស្សច្រើន Bon you want to eat anything or what are they doing?ខ្ញុំមកបងណាចូលចិត្តញ៉ាំបៃប៉ោះមានស្រោមហ្នឹងអ្នកទាំងអស់គ្នានេះអូយច្រើនណាស់ណា
ពីដើមមិញតាមនេះចិនដាដាំម្ទេសចាគេហៅ ghost pepper ដល់ពេលឆ្នាំនេះដឹងមិនដាំសិតតែពេញប៉ោះមានស្រោមនេះមានស្រោមបាក់ស្រោមមកចង់មើលក្នុងស្រោមនេះវាមានអីហ៎នេះនេះពេញប៉ោះនេះនៅក្នុងនេះ Okay so that this tomato oh she planted the same pepper like me and this your the pickle ឆ្ងាញ់មែនតើ here is her pretty pepper multicolor តែដើមហ្នឹងណាអ្នកទាំងអស់គ្នាមាន4ពណ៌មានពណ៌ពណ៌ក្រហមហើយនឹង yellow ហើយទៅវាមានពណ៌របៀបដូចថាពេលវាចេញមកមុនដបងវារៀងដូច green ឬក៏បៃតងអីចឹងណានេះក្រហមអូខេ1 2 3 4មាន4 color ហើយទៅនេះ jalapeno jalapeno ឆ្ងាញ់មែនតើឆាគ្រឿងអ្នកទាំងអស់គ្នាហើយអានេះចិនដាចូលចិត្តយកទៅញ៉ាំជ្រក់ហុកថាអត់សូវឆ្ងាញ់អត់សូវហល់ទេនេះbanana pepper wow អានេះជាទឹកជ្រក់ផុកឆ្ងាញ់ណាស់នេះចាហ្នឹង banana pepper ហើយក្រៅពីហ្នឹងសាក់ tomato ហើយគេមានម្ទេសនេះទៀតម្ទេសនេះក៏គេយកទៅជ្រក់នេះដែរនេះមែនណាក៏គេយកទៅជ្រក់ផុកដែរចាអូជ្រក់ផុកឆ្ងាញ់មែនតើហើយចំណែកអានេះធម្មតាមិនសូវហិលទេណានេះអូខេនេះក៏ខ្ញុំមានដែរហើយតើនេះក៏ខ្ញុំមានដែរនេះអូនេះឆ្ងាញ់ណាស់យកធ្វើជ្រក់ឆ្ងាញ់ណាស់តែនហើយនេះម្ទេសលៃអាវអ្នកទាំងអស់គ្នាម្ទេសលៃអាវនេះហិលណាស់ឆ្ងាញ់ណាស់តែនហត់ម្ទេសហ្នឹងហិលហិលឆ្ងាញ់ណាស់ This is some ស្លឹកឯកត្រូបចាសម្រាប់សម្លម្ជូរគ្រឿងខ្មែរយើងចាឥឡូវខ្ញុំឲ្យវត្តនាជួយណែនាំមើលបន្លែបកាអានេះដូចថាពួកយើងនឹងរៀបរាប់ពីនេះរហូតទៅដល់តែនេះខ្ញុំអត់អូអាវ៉ាកាដូផ្កាម្លិះនេះជាផ្កាម្លិះនេះកត្រូបចាកឈីលក់កត្រូបធឺចាំបងប្អូនណាដែលចង់ទិញកត្រូបនៅពេលបន់ភ្ជុំទៅជួបជុំគ្នានៅវត្តគេនឹងយកទៅលក់ឲ្យវត្តពុទ្ធការាមស៊ីវត្តពុទ្ធការាមចាទី28ចានេះសក់កត្រូបហ្នឹងហ្នឹងទេក៏ស៊ីលក់អូយណែមកប្រទេសហ្នឹងប្រទេសគេហ្នឹងគឺថាស្អាតហ្មងចេញមកមានរូបរាងស្អាតមានគ្រប់ពណ៌តែម្ដងចាអ្នកដែលចង់បានគឺថាទៅវត្តចានេះអានេះគេហៅ passion fruit នេះដល់ញ៉ៃញ៉ៃវាពេញហ្នឹងអានោះគេហៅដូចកធំថេតហ៎ចា Is it កធំថេត right ប៉ាឡា You know what I have no idea what it is ខ្ញុំអត់ដឹងតែអានេះកធំថេតដឹងវ៉ាវអូយមណៃមកគល់ខ្ទឹម Oh my god and it's so healthy my goodness look អូមកដើមដើមខ្ទឹមហើយល្អមែនទេអូយអូ my goodness មកមកទេគាត់នេះ Yeah oh my god មណៃមកគុនលក្រៃអ្នកទាំងអស់គ្នាអូយ I love គុនលក្រៃមណាអូយ Smartly did you grow any គុនលក្រៃឆ្នាំនេះបងនេះស្លឹកក្រៃស្លមកជូស្លអូយហើយអ្នកទាំងអស់គ្នាតាមដែលយើងដើរជន់នេះសិតតាមីនមីនអានឹងអូយក្អប់មែនតើយកផ្ទះខ្ញុំមកបន្តិចអូយ my god ក្អប់មែនតើចានេះស្ដាយគួរអូយគេបេះឡើងខ្ទេចខ្ទីអស់អូយយ៉ាណែមណែអូយត្រាប់មើលត្រាប់គេលុកសូវ funny មណែអានេះស្រួយល្អណែបងប្អូននេះត្រាប់ពណ៌សហ្នឹងជ្រក់ក៏ឆ្ងាញ់អូយមកម្ទេសលោកអូយស្មាលីឃើញម្ទេសអូនអូយ my god មណែអូ my god ហើយខ្ញុំដាំក៏មិនមែនល្អដូចគេមណែចិត្តដាស់វាដែរតែរសាឲ្យទៅស្រុកខ្មែរលំខែជាងមកវិញមើលបន្លែគេណែបងប្អូនមណែអូយល្អម៉ែខ្ញុំចង់បានអាផ្លែក្រហមក្រហមនេះអានណែស្រីស្អាតមកកាន់មកទេតិចមើលណែមុំផ្លែមើលលឿនមើលនេះជន់បកែអត់អីអើយជន់តាជន់ទៅវាដល់រដូវវាងាប់ម្ដងហ្នឹងអូយមកទេណែមកទេល្អណាស់កតអូយស្អាតម៉ែណែក្រោមទៀតណែអូយ my god I want some red one ចាំទិញពីចិនដាចាអូយយកកតោបេះហើយយកទៅគិតលុយឲ្យប្អូនគេមកឥឡូវបាក់ជួយគ្នាជួយគ្នាបដាចាបាក់ណែណែបាក់មកយកទៅគិតលុយជាមួយហោះចាយូអាធំធំបងយកបងចូលមីទីឡើងមកខ្ញុំយកអាហ្នឹងយកអាទុំទុំអូនយកបេះអាទុំទុំអស់អូខេចិនដាមកវាស្រែកជើងងាប់ប៉ុន្តែឲ្យវាជើងសិនយើងបេះសិនឥឡូវវាអត់មានលើចិនដាមានពេលជើងយើងឯងពីព្រួយវាអានោះល្អពេកដាក់លក់ក្នុងវត្តហ្នឹងហើយខ្ញុំទិញឲ្យមកដល់ចំការបេះតែម្ដងអ្នកទាំងអស់នេះឥឡូវនេះណាចង់ដឹងតែខ្ញុំកំពុងធ្វើអីគឺខ្ញុំមកបេះបន្លែនៅផ្ទះចិនដាខ្ញុំពីអ្នកចិនដាភ្នាក់ច្រើនណាអ្នកទាំងអស់គ្នាគឺថាទៅបេះម្ទេសនៅចំការគេឥឡូវនេះគឺខ្ញុំមកបេះនៅចំការចិនដាម្ដងចាគឺខ្ញុំមកបេះទិញចិនដាតែម្ដងចាំមើលតើឲ្យទៅឲ្យលុយចិនដាចាំមើលចិនដាតើចាំឲ្យលុយខ្ញុំផ្លាយអីទៅពេលបាត់ម្ទេសអាហ្នឹងហ៎នេះបៀនណាណាខ្ញុំស្វាយយើទៅយ៉ាវ៉ាវអូយ my god សបាយដៃបេះណាលោកអូយចាំមើលតាចិនដាវាមើល YouTube ខ្ញុំយើងបេះយើងយកទៅដាក់ឡាន
ហើយចាំឲ្យលុយម្ចាស់គេអួយដាំល្អមែនទេអួយនេះខ្ញុំទិញអួយអត់ទាន់ដឹងទេបងតើទឹកក្រោយបងតើទឹកនេះបងរវល់ចានេះទៅផាលាឡៃ tomorrow ចឹងហ៎ទៅអីគេអីគេហៅអីវត្តផាលីឡាឡៃអូផាលីឡៃបងលើមុនថាចង់ទៅនឹងណែប៉ុន្តែបងឲ្យទៅហ៎ទេនឹងថាចង់ទៅជាមួយពួកខ្ញុំអាការនេះហ៎អារីបងឲ្យទៅទៅគេចៃនំសមអូអានឹងបាញ់ញូជើស៊ីតាញ៉ាបាញ់ញូជើស៊ីប្រភេទរាំងស្អីមួយទៅអ៊ុយខ្លះអូអូថ្ងៃ13ដូចយើងទៅណាទេអាដូចទៅទៅមិនបានទេចាអូខេឥឡូវទិញប៉ុណ្ណេះបានណាគេមានកតោឯងឲ្យគេថ្លឹងអូជ្រុះមួយឲ្យបងស្រីស្អាតក៏ឲ្យកាន់ឲ្យកាន់បន្តិចហ្នឹងក៏ជ្រុះនេះជ្រុះនោះអូខេនេះអរគុណច្រើនស្រីស្អាតកាន់ម្ទេសឲ្យបងបងមកឆ្លោកហើយខ្ញុំចង់ទិញម្រេះគេធូគេមានម្រេះដែរសមាលីដាំម្រេះបានដែរឆ្នាំនេះអូនអត់ការទេបងសិតមិនចឹងស៊ីអលីងអូយផឹកបងដូចគ្នាដែរស្រីស្អាតនេះអត់អត់កាចដូចម្ទេសណាម្ទេសកាចអូយវៃកំពួតស្អាតនេះអត់កាចទេអូយអូយវៃកំមើលតឡាចអូយមើលតឡាចចំដាវិញណូកណូលមកទៅប្រាប់ហើយអូនេះតឡាចខ្មែរអ្នកទាំងអស់គ្នាខ្ញុំមានអាតឡាចគេហៅពូជតឡាចស្រូវចំដាគេមានអាតឡាចបងឯងទៅតែអារីអូសូជូអរិមានតឡាចអីអូនអូនឯងមានតឡាចម៉ាក់អីមានតឡាចម៉ាក់ម៉ាក់ដូចនេះហ៎ស៊ីណូអានេះអាម៉ាក់កៀងណូអាតឡាចមួយទៀតគេហៅតឡាចស្រូវអូនគេហៅតឡាចស្រូវហ៎វ៉ាវអូខេឥឡូវនៅទីនេះណាព្រោះអីម្ទេសខ្ញុំត្រូវការតែប៉ុណ្្នឹងទេហើយទៅអានេះខ្ញុំមានហើយតែប្រមាណទេវ៉ាវម្ចាស់សិនចាអូយឲ្យ10រៀលទៅបានហើយបងនេះតម្លៃ $10 អូយតម្លៃអូនឯងដូចផងបងអានេះគេហៅតម្លៃស្រូវអូនអានេះតម្លៃស្រីវាស្អាតតម្លៃស្រូវអានេះស្អាតណាស់សាច់ឡង់តាន់ហើយគ្រាប់ទូចទៀតមែនទេអូយ7ទៀតណាអ្នកណាចង់បូត7យកទៅស្លនេះអូខេឥឡូវពួកយើងទៅមើល green house អូខេបូតរបស់គេឥឡូវគេយកទៅលក់ទៅតទៅទៀតណាគឺថានៅខាងក្នុងចានេះដែលដើមដែលខ្ញុំឆ្លាញ់ដែលខ្ញុំមានណានៅទីនេះដែរចានៅខាងក្នុងនេះគឺតែចិន្តាផ្សំយកទៅលក់អ្នកទាំងអស់គ្នាគឺដៃហើតិចមែនតើនេះសិលរបស់ហើយកទៅលក់ជាពិសេសចិន្តាលក់របស់នៅ green house ដែលផ្សំពីខ្លួនឯងនេះគឺថាគាត់លក់ធូរថ្លៃជាងមែនតើយើងទៅ green house គេលក់អួយមកដោយថាមកកញ្ចក់មកចាប់ដែរមួយនេះមកកញ្ចក់លក់30 40រៀលឬក៏ថាថោក7 10រៀលបច្ចុប្បន្នគេលក់ថោកទោះបីយ៉ាងណាថោក it's a lot cheaper so wow look at this is so gorgeous I can never grow succulent plant I know and I cannot, this many that's what I yeah. said I'm like same with you right I just cannot like grow it 4 or 5 plants I could not imagine being responsible no this is a lot I mean yeah. this is amazing yeah I usually buy it from her because it's a lot cheaper than get it from the regular you know yeah. nursery so she does have a decent price these yeah. I bought I've never even seen this before yes. what is this some sort of succulent I really don't know I've never even seen one like this tail. I think that's yeah a what donkey tail yeah all she did was just take one and then you know put it all around the most expensive one I know if you guys know or not these are so popular all college kids love string yeah, of pearls well that's what I was saying yeah my uh-huh. daughter yeah. loves succulents yeah. so she's got these are the of string everything. Of pearls you just take one and then they start oh, growing it's braided. Mhm. Yeah, it does. So pretty. Very amazing. Oh my gosh. Uh-huh. Yeah, there's no way. She's clearly very gifted to be able to do this. Yes, yes. Exactly. Cuz I bought all of that. Doesn't look too healthy. I bought a lot of plant from her. That one's beautiful. Yeah. Too. Yeah. So pretty. Look at that. Oh. You know what? Believe it or not, that came from my house. Oh. Look, what? That came from my house. I just gave her a little bit. Look. Now look, she transplanted so and sell everywhere. Yes. No, I gave her a whole bunch because I don't want any more. So she said, "Okay, and then I will do something." So that's called some sort of dragon plant. See how they bloom? Yeah, so that originally came from my house. Yes. And then when it bloom, it's only bloom within 24 hours. After 24 hours, they turn like that. You see the new bloom down there at the bottom? Yeah, that the flower. Yeah, that's another one that get ready to bloom back there. Oh, I see. Yes. Yes. So these are basically came from my house. I gave her a lot of plants so because she can really multiply. What did I do wrong? Yeah. This one came from my house too.
This one here. So did it, was it living like, was it thriving like this? No, it wasn't this tall. This one is called kaffir lime leaf. Mm-hmm. If you make any type of curry or any kind of Thai or Cambodia cuisine, you need to have this leaf. It's called kaffir lime leaf. Yes. Yeah. So it is. It's very lemony. Touch it and squeeze a little bit. Just kind of rub it. Like, it's okay if you rip a little bit because you want a good smell to it. So if you have any Thai food or eat it before, oh yes, yeah, you see that kaffir lime leaf has very nice fragrance. Oh, it does, right? Yeah, so we use that for our cooking. And she doesn't have a lemongrass in here, only outside. The lemongrass is another scent that's so pleasant to smell. I like them a lot. I love lemongrass, but that's it. And then that one too. That one called the curry leaf. Where? Pick one right here. Where? Here? Right here. Right here. Oh. Right here. Yeah, pick one. And this one? Yeah. Pick the hardest. That one's fine. Just pull it. Ooh. Yeah, that's called the curry leaf. Wrap it around. Yeah. So when people make curry, they use that. Especially the Indian or Cambodian, we make a curry. We throw it in there to get rid of any kind of beefy smell. It's just so pleasant. You smell it? Yeah. Yeah. Mm-hmm. So you gotta know your herb, you know. But when it comes to cooking, you gotta know how to cook. This is just such a peaceful work. Yes. I would. Oh God. You would love that, right? Yes. Well, that's what I told my husband. I said there are like certain jobs. Uh-huh. I said, yeah, after leaving an office and typing. I don't want these kind. Yes. Or have a bookstore. Uh-huh. Peaceful work. Yep. My coworker and me the same way. Happy. Mm-hmm. Yes, my coworker and me, we all like exchange our plans. Oh, so look, yes. I have these, so we kind of exchange it, and then we say when we retire, that's what we want to do. It's that's what we want to do. Right. Yes, for you. Uh-huh. Exactly. But it won't be this crazy. No, not this, this much. It's just something I maintain in the house, go around and clean it up. Yeah. And just start a like. Yeah, because that's what I was saying. Is this is this her business? Yes, it is. This is a lot. Yeah, this is. Is she doing this all by herself? No, her and Tom. But basically, it's more like her. Because Tom kind of like he's the one who like try to transplant and do something, but at the bottom line, all the detail is it's his wife and dad do a lot of work. Wow. Yeah, she's very good. She had a green thumb. Yes, and the vegetable is outside. Yeah. Oh, yep. That's it. Oh. Very impressive. Wow. Yep. So. Retirement party member crab ball. Wow. Let's see. But that, do you think my chat is quite a good deal? Got me a cat with a knife. No, my chat is quite a good deal. No, my chat is quite a good deal. When we get married, when I'm and Tom get married, he invite the whole town, 650 people, to my wedding. My father carrying the whole. Yeah. It's not about the theme. Yeah. Hey, Chinda. Crop that, Panaho. Ôi mà nè mà mắt ó bạn ơi. Nè mắt ó bạn ăn theo dấu sạch trên tôi là vậy ta sạch xây ấy mì tiếng đã cháu tao đã ăn cháu tao.
hai ôn sầm lan nhỉ lâu hộp bị xe mà đau lên nè quay chị thơ tật hộp bánh bê nhá tao quang phạm tạc cầm con vô chanh tờ vô vô ổ hộp bà đợi dân thơ pi đó về ăn chứng án nhá chẳng thơ mà đông để lại cái trong nhà bê ổ ra dừa chân chân đó dạ đồng bạch chân cha nè con nè hôm nay dương á, sầm khăn phẩm phật nó cũng thả tập học chỉ muối sạch cô nè ngò nè mà lại về nhắm tập học muối chứ ngàn mà ôn ở đây nhắm mẹ cha chim đẹp xua xua đây nè con nè thay nè trong lần thôi ngao chụp các bà thấy chỉ muối bọc con cha cha mơ video nhắm mắt tiệt chân màu hơi hay cùng thôi nghe nghe xua xua nằm tan cha đi hai chuyện ngao chụp biết mai